ជាស្លឹមស្រឡាញ់តែបងមិនងាររេមិនក្បន់គឺជាស្នេហ៍ដំបូងអូនថាឲ្យបងមើលថែអូនរៀងរហូតព្រោះតែសំដីបីឃ្លារបស់អូនធ្វើឲ្យបងលងស្លុបស្មារតីទោះលះបង់ជីវិតបងក៏មិនស្ដាយក្រោយស្រឡាញ់មើលថែឆោមឆាយអង្គមួយជីវិតនឹងទេថាបងសែនឈឺសែនឈឺខ្លាំងណាស់ណាអូនមិនគួរមានស្ងួនក្បត់ចាំងស្នេហ៍យើងទាំងគ្មានអាឡ័យជួយផងតើខ្ញុំនេះធ្វើខុសអ្វីបានជាអូនក្បត់សម្ដីយកសង្សារថ្មីចោលបងលះបង់ក្រុមយ៉ាងគឺព្រួងតែអូធ្វើក្រុមយ៉ាងក៏ព្រួងតែអូជាបងស្ដាយក្រោយក៏ហួសពេលទៅហើយតែចង់ឲ្យអូនបងស្រាយហេតុអ្វីអូនក្បត់ដឹងទេថាបងសែនឈឺសែនឈឺខ្លាំងណាស់ណាអូមិនគួរមានស្ងួនចាចឹងចោលបងទាំងគ្នាអាឡ័យអោព្រះជាម្ចាស់ជួយផងជួយខ្ញុំផងតើខ្ញុំនេះធ្វើខុសអ្វីបានជាអូនក្បត់សម្ដីយកសង្សារថ្មីចោល